Sa. នៅនេះស្ដាប់ជាទីមេត្រីជាបន្តទៅទៀតនេះលោកជុនច័ន្ទបុត្រសូមរៀបរាប់ជូនលោកអ្នកនាងនៅប្រវត្តិសាស្ត្រខ្មែរក្នុងដំណាក់កាលក្រុងរាជរបស់ព្រះមហាក្សត្រពីរព្រះអង្គគឺព្រះអង្គរាមាធិបតីពញ្ញានុនិងព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ដែលមានសេចក្តីដូចតទៅ រាជព្រះរាមាធិបតីពញ្ញានុក្រោយពីទ័ពរបស់ព្រះមហាឧបយោគរាជព្រះអ៊ុតទេបានធ្វើគុតព្រះរាជសម្ភារពញ្ញាតោហើយព្រះអ៊ុតទេនិងនិមន្តសពមុខមន្ត្រីក៏ថ្វាយរាជសម្បត្តិទៅព្រះអនុជរបស់ព្រះរាជសម្ភារព្រះនាមពញ្ញានុឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានៅក្នុងរាជធានីឧដុង្គមានជ័យដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះរាជារាមាធិបតី នៅក្នុងរាជរបស់ព្រះរាជារាមាធិបតីពញ្ញានុនេះនៅឆ្នាំ1683មានការបះបោរមួយយ៉ាងធំដែលដឹកនាំដោយអ្នកសិលពីរនាក់ឈ្មោះពេជ្រនិងរតនៅភូមិរលាំងគ្រើលដែលបានប្រកាសខ្លួនជាស្ដេចបល្ល័ង្កពេជ្រនិងបល្ល័ង្ករតពីដំបូងចលនាបះបោរនេះបានទទួលជោគជ័យដ៏ធំធេងលើកម្លាំងទ័ពព្រះរាជាក៏ប៉ុន្តែទីបំផុតអ្នកសិលទាំងពីរនាក់ត្រូវគេចាប់ខ្លួនបានហើយត្រូវទទួលទោសប្រហារជីវិតបង់ ឯកសារខ្លះថាអ្នកដឹកនាំចលនាបះបោរនោះជាជនជាតិឥណ្ឌាទៅវិញឯកសារខ្លះទៀតបានរៀបរាប់ថានៅដើមរាជរបស់ព្រះអង្គនៅឆ្នាំ 1635 ពួកហូឡង់បានចាប់យកសំពៅរបស់ខ្មែរដែលផ្ទុកទៅដោយទំនិញក្នុងដែនទឹកម៉ាកាសាព្រះរាមាធិបតីពញ្ញានុទ្រង់បានតវ៉ាហើយពួកហូឡង់ក៏បានដោះលែងសំពៅនោះមកវិញនៅឆ្នាំបន្ទាប់មកកប៉ាល់ហូឡង់ពីគ្រឿងមកពីទីក្រុងប៉ាតាវីយា គឺក្រុងចាកាតាសព្វថ្ងៃបាននាំសម្បត្តិពីលោកទេសាភិបាលស្នើលក់កំភ្លើងធំឲ្យខ្មែរកប៉ាល់មួយគ្រឿងត្រូវបានគឺងជាប់នៅលើខ្សាច់ត្រង់មាត់ទៀមទន្លេមេគង្គព្រះរាជាទ្រង់បញ្ជាឲ្យរឹបអូសយកកំភ្លើងធំ 30 ដើមនិងស្ពាន់502ពីកប៉ាល់នោះឆ្នាំ 1637 លោកទេសាភិបាលហូឡង់បានបញ្ជូនឈ្មោះ Henrik Hagenhaa ជាមួយកប៉ាល់4គ្រឿងទៀតមកក្នុងឋានៈជាទូតដើម្បីផ្សះផ្សាវិវាទខាងលើនេះទៀតផងចំណែកខាងព្រះរាជពង្សាវតារមហាបុរសខ្មែរបានបញ្ជាក់ថាឆ្នាំ 1638 ព្រះរាមាធិបតីពញ្ញានុបានទ្រង់ទាមទារយកដីកំពង់ក្របីព្រៃនគរដែលព្រះចៅអាណាមក្រុងវេបានខ្ចីដើម្បីបង្ហាត់ទ័ពក្នុងរយៈពេល 5 ឆ្នាំនោះមកវិញក៏ប៉ុន្តែត្រូវព្រះអង្គជើក្សត្រីបុត្រីស្រីយួនជាអតីតអគ្គមហេសីព្រះជ័យជិះក្តា ដែលពេលនោះបានឡើងងារជាព្រះទាវធីតាមហារាជិនីយកលេសថាសង្គ្រាមរវាងចិននិងយួនមិនទាន់ចប់ហើយសុំអង្វរខ្ចីបន្តទៅមុខមួយរយៈទៀតសិនព្រះរាមាធិបតីពញ្ញានុសោយរាជដល់ឆ្នាំ 1639ក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតក្នុងរាជធានីឧដុង្គក្នុងឆ្នាំនោះទៅឯអតិថិរបស់ព្រះអង្គត្រូវគេយកទៅបញ្ចុះក្នុងព្រះចេតិយត្រៃត្រង់ឬភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះ រាជព្រះបទុមរាជាអង្គនុនឬព្រះអង្គនុនទី1ក្រោយពីព្រះរាមាធិបតីពញ្ញានុជាអនុជបង្កើតរបស់ព្រះរាជសម្ភារប្រជួនហើយសុគតទៅព្រះអតីជានីប្រមទាំងនិមឺនសពមុខមន្ត្រីក៏លើកព្រះអង្គនុនដែលជាព្រះរាជបុត្របងរបស់ព្រះអតីមហាឧបយោរាជឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាអយ្យកោមួយគឺបងជីដូនមួយនៅរាជធានីឧដុង្គមានជ័យ ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបទុមបរមរាជាធិបតីដែលប្រវត្តិវិទូខ្លះនិយមហៅថាអង្គនុនទី1ព្រះបទុមរាជាអង្គនុននេះទ្រង់លើកសត្រីទៀតបញ្ចោជាព្រះរាជបុត្រីព្រះជ័យជេស្តាឬជ័យជេដ្ឋាទី2ដែលត្រូវជាអនុជរួមបិតានិងព្រះរាជសម្ភារព្រមទាំងព្រះអង្គនុននិងព្រះអង្គច័ន្ទជាអគ្គមហេសី ដោយស្វែងព្រះនាមជាព្រះវរៈក្សត្រីស្រីចក្រពតរាជព្រះបរមរាជាអង្គនុននិងព្រះអគ្គមហេសីទីបញ្ចោទ្រង់មានបុត្រមួយព្រះអង្គព្រះនាមជ័យជេតព្រះមហាក្សត្រព្រះបទុមរាជាព្រះអង្គនុនដែលជាបុត្ររបស់ព្រះអ៊ុតទេមហាឧបយោរាជនេះសោយរាជមិនបានយូរប៉ុន្មានឡើយព្រោះព្រះពញាច័ន្ទដែលជាប្អូនបង្កើតរបស់ព្រះរាជសម្ភារពញាតោនិងព្រះរាមាធិបតីពញានុនោះទ្រង់អះអន់ព្រះទ័យហើយនឹកគិតថារាជសម្បត្តិនេះ
ដែលជាក្រសែខាងខ្សាច់សៅរីកមិនត្រូវបានទៅព្រះអង្គនោះដែលជាខ្សែអុបយោរីកឡើយគិតដូច្នោះហើយចៅពញាច័ន្ទក៏បញ្ចុះបញ្ចូលមេទ័ពចំណិតរបស់ព្រះអង្គ៤នាក់ដែលសុទ្ធតែធ្លាប់មានអ្វីដៃក្នុងសង្គ្រាមបង្ក្រាបអ្នកសិលបល្ល័ង្កពេជ្រនិងបល្ល័ង្ករ៉តពីរាជមុននោះឲ្យចែកផ្លូវគ្នានាំសេនាទាហានចូលវេលលុបទាំងមហាអុបយោរីកព្រះអតីនិងព្រះបទុមរាជាអង្គនោះជាស្ដេចសៅរីកក្នុងពេលអាទ្រាតស្ងាត់ព្រម
ព្រះអតិថិរបស់ខ្សាច់ទាំងពីរគឺព្រះអតីនិងព្រះបទុមរាជាអង្គនោះនេះក្រោយមកត្រូវបានគេបញ្ចុះនៅចេតិយទន្ទឹមលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គនោះដែរចំណែកខាងព្រះរាជបុត្រា 3 ព្រះអង្គទៅពួនជាមួយព្រះវររាជធីតាមហារាជិនីអង្គចៅព្រះបទុមរាជាអង្គនោះនេះទ្រង់សោយរាជ្យពីឆ្នាំ 1639 ហើយទ្រង់សោយទីវង្គត់នៅឆ្នាំ 1641នៅគ្រិស្តសករាជនៅរាជធានីឧដុង្គមានជ័យខ្ញុំជុនច័ន្ទបុត្រវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោន